ទស្សនកិច្ចជនជាទីមេត្រីក្រសួងពាណិជ្ជកម្មបានបញ្ជាក់របាយការណ៍ដូចថានៅក្នុងរយៈពេល10ខែឆ្នាំ2021នេះកម្ពុជារកចំណូលបានជាង514លានដុល្លារអាមេរិកពីការនាំចេញកងកើនឡើង21%បើប្រៀបធៀបនឹងឆ្នាំ2020ដែលមានប្រមាណ426លានដុល្លារអាមេរិក ក្នុងរយៈពេល10ខែពលចាប់ពីខែមករាដល់ខែតុលាឆ្នាំ2021ការនាំចិញ្ចាំងជួយឲ្យកម្ពុជារកចំណូលបានចਿੰង514លានដុល្លារកើន21%បើធៀបនឹងឆ្នាំ2020ប្រមាណ426លានដុល្លារនេះបើតាមរបាយការណ៍របស់กระทรวงពាណិជ្ជកម្មទីផ្សារគោលដៅដល់កម្ពុជានាំចិញ្ចាំងរួមមានសហរដ្ឋអាមេរិកអាឡឺម៉ង់ចក្រភពអង់គ្លេសជប៉ុនចិនអេស៊ីនបែលហ្សិកហូឡង់អូទ្រីស៊យអែតដាណាម៉ាកអូស្ត្រាលីសាធារណៈ រដ្ឋឆែកអ៊ីតាលីគូឡอมប៊ីសាធារណរដ្ឋកូរ៉េអេស្ប៉ាញស្លូវេនីនិងកាណាដាលនិងលបច្ចុប្បន្នកម្ពុជាមានរោងចក្រសម្រាប់ដំឡើងកង់ចំនួន5ដែលមានទីតាំងនៅតំបន់សេដ្ឋកិច្ចពិសេស1ចំនួនក្នុងខេត្តស្វាយរៀងរមៀន1 ANG Cambodia Co LTD 2 Speedtech Industrial Co LTD 3 Smarttech Cambodia Co LTD 4 XDS Bicycle Cambodia Co LTD 5 Evergreen Bicycle Cambodia Co LTD ក្នុងសន្និបាតក្រសួងពាណិជ្ជកម្មនាថ្ងៃទី23ខែធ្នូឆ្នាំ2021លោកប៉ាន់សុស័ករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានបញ្ជាក់ថាទូទាំងជាមានការរំខានពីការរីករាលដលនៃជំងឺ Covid-19 ក្តីក៏កម្ពុជានៅតែនាំចាញ់បានក្នុងអត្រាមួយគួរឲ្យកត់សម្គាល់លោកប៉ាន់សុស័កបាន ដងថាក្នុងរយៈពេល11ខែនៃឆ្នាំ2021នេះតម្លៃនាំចេញមានចំនួន15,729លានដុល្លារអាមេរិកសមិជ្ជថាឆ្នាំ2020កម្ពុជាទទួលបានប្រាក់ចំណូលពីការនាំចេញកំសរុបចំនួន527,82228ដុល្លារអាមេរិកកើនឡើង27.78%បើធៀបនឹងឆ្នាំ2019